អភិបាលរងរាជធានីភ្នំពេញក៏លោកឃួងស្រីបានធ្វើការអំពាវនាវឲ្យមន្ត្រីអនុរក្សពន្ធនាគារទប់ស្កាត់បទល្មើសនៅក្នុងពន្ធនាគារអភិបាលរងរាជធានីភ្នំពេញកាលពីរសៀលថ្ងៃទី20តុលាម្សិលមិញនៅក្នុងពិធីបំពាក់ឋានន្តរស័ក្តិដល់មន្ត្រីពន្ធនាគារបានធ្វើការព្រមានដល់ក្រុមមន្ត្រីអនុរក្សទាំងអស់ដកខ្លួនថយឲ្យឆ្ងាយពីបទល្មើសលោកឃួងស្រេងអភិបាលរងរាជធានីភ្នំពេញបានលើកឡើងថាមានការរិះគន់ជាច្រើនដែលថាមានការធ្វើចរាចរណ៍គ្រឿងញៀនការបម្រើសេវាទូរស័ព្ទនិងការលក់ដូរនៅក្នុងពន្ធនាគារដូច្នេះក្រុមមន្ត្រីពន្ធនាគារត្រូវតែដកខ្លួនថយពីករណីទាំងនេះចំណែកឯលោកគុយប៊ុនសនដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃក៏បានបន្ថែមដែរថាមន្ត្រីពន្ធនាគារមិនត្រូវពាក់ព័ន្ធនឹងរឿងចរាចរណ៍គ្រឿងញៀននៅក្នុងពន្ធនាគារជាដាច់ខាតក៏ប៉ុន្តែត្រូវតែចាប់បង្ក្រាបនិងព្យាយាមលុបបំបាត់ឲ្យអស់នៅបទល្មើសនានានៅក្នុងពន្ធនាគារហើយបើប្រព្រឹត្តខុសនឹងប្រឈមចំពោះការចាប់វិធានការរដ្ឋបាលឬផ្លូវច្បាប់ផងដែរបើយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានបង្ហាញថាបច្ចុប្បន្នពន្ធនាគាររាជធានីភ្នំពេញមានមន្ត្រីសរុប57នាក់ស្រីមានចំនួន6នាក់ពន្ធនាគារនៅក្នុងរាជធានីភ្នំពេញមានជនជាប់ចោទសរុបចំនួន252នាក់ក្នុងនោះមានស្រី48នាក់ដែលជនត្រូវចោទមានចំនួន11នាក់ស្រី2នាក់ដែលជនជាប់ចោទមានចំនួន3នាក់ស្រី1នាក់ហើយប្រជាជនគឺមានចំនួន184នាក់ស្រី33នាក់ទណ្ឌិតចំនួន54នាក់ស្រីមាន12នាក់ក្នុងនោះពាក់ព័ន្ធទៅនឹងបទល្មើសមជ្ឈិមចំនួន65នាក់ស្រី11នាក់ចំណែកឯបទល្មើសឧក្រិដ្ឋចំនួន187នាក់ស្រីមានចំនួន37នាក់